ការធ្វើស្រែរបស់ជាជនកសិករខ្មែររបៀបបុរាណហ្នឹងសម័យបុរាណការសម័យបុរាណគឺប្រើគោប្រើក្របីរស់រស់ល្អជាងកលេថងបែកល្អពូល្អជាងកលេថងវិញយឺតហ៎ល្អជាងរេថងទៀតណាបាទដាក់ទឹកជាងនឹងទៀតអែមមកជួបីហោះបីជួជួរេថងអាចប៉ុណ្ណាវិញទៅមកIndian people, traditional flow by buffalo to growing rice. The traditional Cambodian they use buffalo.Bạn ơi!